ទី8ការអស្ចារ្យដំបងរបស់ព្រះយេស៊ូវយូហានជំពូក2ខ1ដល់ខ11សូមអធិដ្ឋានចម្រៀងសូមច្រៀងចម្រៀងដែលមានលីងនៅក្នុងមេរៀនជា PDF ល្បែងកំសាន្តតាមអ្នកចូលចិត្តភេសជ្ជៈដែរឬទេសម្ភារៈដែលត្រូវប្រើមានកូកា1ដបសម្បកកំប៉ុងទឹកដោះគោទឹកសណ្តែក1ចាក់ទឹកដោះគោទឹកសណ្តែកចេញហើយចាក់កូកាកូឡាចូលត្រៀមកែវក្រដាសឬកែវផ្លាស្ទិកតូចៗមួយចំនួនគ្រូបញ្យលកុមារថាថ្ងៃនេះយើងនឹងរៀនអំពីការអស្ចារ្យសូមសួរកុមារថាតើពួកគេធ្លាប់បានឃើញការអស្ចារ្យដែរឬទេអាចជាពេលដែលកូនធ្លាប់បានឃើញនរណាម្នាក់បានជាសះស្បើយពីជំងឺរបស់ពួកគេតើមនុស្សអាចធ្វើការអស្ចារ្យបានដែរឬទេឬក៏មានតែព្រះមួយប៉ុណ្ណោះដែលអាចធ្វើការអស្ចារ្យបានសូមបញ្យលកុមារថាមានតែព្រះតែមួយអង្គប៉ុណ្ណោះដែលអាចធ្វើការអស្ចារ្យបានពីព្រោះទ្រង់មានអំណាចហើយដើម្បីបានជាអ្នកគិតថាព្រះយេស៊ូវបានធ្វើការអស្ចារ្យទ្រង់បានធ្វើការអស្ចារ្យដើម្បីបង្ហាញដល់មនុស្សទាំងអស់ថាទ្រង់ជាព្រះរាជបុត្រានៃព្រះសូមបញ្យលកុមារថានៅពេលដែលប្អូនស្រីទឹកប្អូនប្រកាសជាត្រូវរកទឹកអ្វីមកញ៉ាំហើយមែនឬទេគ្រូចាក់កូកាកូឡាចូលទៅក្នុងកែវក្រដាសតូចៗឲ្យសិស្សញ៉ាំនៅពេលដែលកូកាអស់ពីដបសូមនិយាយប្រាប់កុមារថាឥឡូវយើងអស់កូកាហើយប៉ុន្តែយើងនៅមានទឹកដោះគោទឹកសណ្តែកគ្រូចាប់ដើមចាក់ទឹកដោះគោទឹកសណ្តែកចូលទៅក្នុងកែវក្រដាសរបស់ពួកគេពេលនោះក្មេងៗនឹងឃើញកូកាកូឡាចេញពីកំប៉ុងទឹកដោះគោទឹកសណ្តែកទៅវិញពួកគេនឹងនិយាយថាវ៉ាវអីក៏អស្ចារ្យម្ល៉េះខ្ញុំគិតថាវាជាទឹកដោះគោទឹកសណ្តែកតែបែរជាកូកាកូឡាទៅវិញនៅក្នុងកំប៉ុងនោះតើវាអាចទៅរួចបានយ៉ាងដូចម្ដេចទុកឲ្យកុមារជាអ្នកឆ្លើយសូមបញ្យល់កុមារថាយើងមិនអាចធ្វើការអស្ចារ្យបាននោះទេប៉ុន្តែព្រះយេស៊ូវអាចធ្វើបានការណែនាំមេរៀនដោយដែលយើងបានឃើញទាំងអស់គ្នាហើយថានៅក្នុងកំប៉ុងទឹកដោះគោទឹកសណ្តែកគឺជាកូកាកូឡាមើលទៅដូចជាអស្ចារ្យណាស់មែនទេប៉ុន្តែតាមពិតទៅវាមិនមែនទេព្រោះខ្ញុំទេតាដែលជាអ្នកចាក់កូកាកូឡាចូលទៅក្នុងកំប៉ុងទឹកដោះគោទឹកសណ្តែកនោះប៉ុន្តែព្រះយេស៊ូវអាចធ្វើឲ្យមានការអស្ចារ្យកើតឡើងយ៉ាងពិតប្រាកដបានតើការអស្ចារ្យអ្វីខ្លះដែលប្អូនសង្ឃឹមថាព្រះយេស៊ូវនឹងធ្វើការនៅក្នុងជីវិតរបស់ប្អូនទុកឲ្យកុមារជាអ្នកឆ្លើយឬនៅក្នុងព្រះគម្ពីរថ្ងៃមួយនោះព្រះយេស៊ូវបានចូលរួមពិធីមង្គលការមួយនៅក្នុងពិធីមង្គលការនោះកូនក្រមុំនិងកូនកំលោះបានផឹកស្រាអស់ដូចជាពួកយើងបានផឹកទឹកកូកាអស់អញ្ចឹងដែរនៅចំនួននោះវាជារឿងដ៏គួរឲ្យអាម៉ាស់ណាស់ដែលនៅក្នុងពិធីមង្គលការមួយអស់ស្រាឲ្យភ្ញៀវផឹកនោះវាដូចជាការដែលយើងបានអញ្ជើញភ្ញៀវទៅផ្ទះរបស់យើងដើម្បីញ៉ាំអាហារពេលល្ងាចហើយនៅពេលភ្ញៀវមិនទាន់ទាំងបានញ៉ាំគ្រប់គ្នាស្រាប់តែអស់ម្ហូបបាត់នៅពេលនោះម្ដាយរបស់ព្រះយេស៊ូវបានសូមឲ្យទ្រង់ធ្វើអ្វីម្យ៉ាងចំពោះបញ្ហានេះព្រះយេស៊ូវមានបន្ទូលទៅអ្នកបម្រើនៅក្នុងយូហានជំពូក2ខ7ថាចូលចាក់ទឹកឲ្យពេញពាងទាំងនេះទៅគេក៏ចាក់ទឹកពេញដល់មាត់ពាងរួចទ្រង់មានបន្ទូលប្រាប់គេថាយូហានជំពូក2ខ8ឥឡូវនេះចូលដងយកទៅជូនដល់លោកជាមង្គលការចោះពួកអ្នកបម្រើក៏ធ្វើតាមអ្វីដែលព្រះយេស៊ូវបានបង្គាប់នោះអ្នកដែលមកចូលរួមក៏បាននិយាយថាយូហានជំពូក2ខ10មនុស្សទាំងឡាយគេតែងតែលើកស្រាទំពាំងបាយជូរល្អមកជាមុនលុះកាលបានផឹកជាច្រើនហើយនោះទើបលើកស្រាទំពាំងបាយជូរដែលមិនសូវល្អមកជាក្រោយតែនេះអ្នកបានរក្សាស្រាទំពាំងបាយជូរយ៉ាងល្អដល់រាបដល់ឥឡូវនេះវិញតើមានអ្វីកើតឡើងព្រះយេស៊ូវបានធ្វើឲ្យទឹកคล้ายជាស្រាទំពាំងបាយជូរសាកស្រមៃមើលថានៅពេលនោះតើអ្នកបម្រើមានការភ្ញាក់ផ្អើលប៉ុណ្ណាទៅដោយពួកគេគ្រាន់តែចាក់ទឹកឲ្យភ្ញៀវប៉ុណ្ណោះតែភ្ញៀវបែរជានាំគ្នានិយាយថាវាគឺជាស្រាទំពាំងបាយជូរទៅវិញព្រះយេស៊ូវបានធ្វើការអស្ចារ្យនេះដើម្បីជួយកូនក្រមុំនិងកូនកំលោះហើយទ្រង់ក៏ចង់បង្ហាញទៅមនុស្សគ្រប់គ្នាថាទ្រង់ជាព្រះរាជបុត្រារបស់ព្រះដែលមានអំណាចផងដែរនេះជាការអស្ចារ្យដំបូងបំផុតដែលព្រះយេស៊ូវបានធ្វើហើយវាធ្វើឲ្យអ្នកជឿលើទ្រង់មានការភ្ញាក់ផ្អើលបើទោះជាពេលសប្តាហ៍នេះក៏ដោយនៅពេលដែលយើងបានលើកអំពីរឿងនេះយើងក៏នៅតែគិតថាវាជារឿងដែលអស្ចារ្យដែរព្រះអង្គជាព្រះតែមួយគត់ដែលអាចធ្វើឲ្យមានការអស្ចារ្យកើតឡើងយ៉ាងពិតប្រាកដបានការអស្ចារ្យនេះបង្ហាញថាព្រះយេស៊ូវជាព្រះសំណួរពិភាក្សា1តើមានអ្វីកើតឡើងនៅក្នុងកម្មវិធីមង្គលការ2តើនរណាជាអ្នកស្នើសុំឲ្យព្រះយេស៊ូវធ្វើអ្វីមួយសម្រាប់បញ្ហានេះ3តើព្រះយេស៊ូវបានប្រើអ្នកបម្រើឲ្យយកអ្វីមកចាក់ទៅក្នុងពាង4តើមានរឿងអ្វីកើតឡើងនៅពេលដែលអ្នកមកចូលរួមកម្មវិធីបានផឹកទឹកនោះ5តើមាននរណាអាចគិតអំពីការអស្ចារ្យខ្លះៗដែលយើងត្រូវការក្នុងពេលឥឡូវនេះបានដែរឬទេ6តើបងប្អូនជឿថាព្រះអាចធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់ប្អូនដែលជាមនុស្សធម្មតាឲ្យក្លាយទៅជាមនុស្សពិសេសនៅក្នុងភូមិសហគមន៍ឬប្រទេសទាំងមូលដែរឬទេខគម្ពីរចងចាំយូហានជំពូក1ខ3គ្រប់របស់ទាំងអស់បានកើតមកដោយសារទ្រង់ហើយក្នុងបណ្ដារបស់ដែលបានបង្កើតមកទាំងប៉ុន្មាននោះគ្មានអ្វីណាមួយកើតមកក្រៅពីទ្រង់ឡើយហត្ថកម្មកាសែតវេទមន្តសូមបពុំក្រដាស់កាសែតសម្រាប់កុមារសូមមើលនៅទំព័រខាងក្រោម
ឲ្យកុមារនិយាយប្រាប់មិត្តភ័ក្តិរបស់ពួកគេពីដំណើររឿងដ៏អស្ចារ្យដែលព្រះយេស៊ូវបានធ្វើការអស្ចារ្យរបស់ទ្រង់ជាលើកដំបូងពួកគេត្រូវគូសរូបភាពនៅក្នុងប្រអប់ដូចជារូបភាពដែលមាននៅក្នុងក្រដាសកាសែតផ្សេងៗដែរហើយឲ្យគេសរសេរជាសាច់រឿងខ្លីនៅលើបន្ទាត់ដែលគូសស្រាប់ដោយពន្យល់ថាតើមានអ្វីដែលបានកើតឡើងហើយហេតុអ្វីបានជាការនោះមានសារៈសំខាន់បន្ទាប់មកកុមារអាចសរសេរពីក្តីស្រមៃទៅថ្ងៃអនាគតរបស់ពួកគេដោយទុកចិត្តថាព្រះយេស៊ូវនឹងធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់ពួកគេចម្រៀងសូមជ្រើសរើសចម្រៀងមួយបទខាងលើហើយច្រៀងជាមួយនឹងសិស្សសូមអធិដ្ឋានសូមអរគុណ